ំដីដែលស្រតៃហួងខ្ញុំបានព្រោះជ្រួងហួងពេលកំឡងលបបានស្បប់ស្បាយនៅក្បែរព្រះអង្គឥឡូវរូបខ្ញុំបែប្រែជាផ្លេចសំយ៉ាអព្រះអង្គអើយខ្ញុំស្ដាយខ្លាំងណាស់ខ្ញុំទើបនឹងច្បាំងពីបន្ទូលត្រង់សូមព្រះអង្គម្ចាស់ប្រណីរូបខ្ញុំជាមនុស្សងិតល្ងង់រូបខ្ញុំបាបកម្មមុនមន់រងងាវខ្ញុំបានប្រកែកខ្ញុំបាក់ដេសាតមិនស្គាល់ព្រះអង្គប្រកែកបីដងប្រាប់មនុស្សទាំងពួងប្រមាថព្រះអង្គមកមនុស្សគ្រប់គ្នាព្រះយេស៊ូវអើយខ្ញុំខកខានណាស់សូមព្រះអង្គម្ចាស់នៃសំដងខ្ញុំយល់ច្បាស់ហើយថាទ្រង់ជាព្រះទ្រង់មកសង្គ្រោះដល់មនុស្សបាត់បង送ครูงตอมนูบัดบอง